Hello សួស្តីមេមេទាំងអស់គ្នា account នេះគឺខ្ញុំលក់ក្នុងតម្លៃតែ20ដុល្លារទេ account ទូចទេគឺ skin គឺបងប្អូនអាចមើលបានថាអា skin account តម្លៃ20ដុល្លារហ្នឹងគឺបាន skin ប៉ុណ្ណាអញ្ចឹងគឺ account នេះគឺ level 75ហើយ rank ដូចជាមិនធំប៉ុន្មានទេប៉ុណ្ណេះនេះ KD ក៏អត់ទាន់និយាយទៅ account នេះអត់ទាន់មានអ្នកលេងទេអត់ទាន់មានអ្នកចរចាទេអញ្ចឹង account ហ្នឹងគឺអាចទិញយកទៅលេងបានអត់សូវប៉ះអ្នកខ្លាំងខ្លាំងទេសម្រាប់អ្នកអន់អន់អីអាចទិញយកទៅលេងបានហើយចំពោះ account នេះគឺមាន skin ប៉ុណ្ណឹងគឺ skin វាហ្នឹងគឺវាមានរាង MM ដែរណាមានឈុតស្អីគេជីស្អីគេនេះ អត់ស្គាល់ទេគាត់ថាមាន skin មួ skin នេះយើងតម្លៃ20ដុល្លារហ្នឹងគឺតម្លៃសមរម្យហើយក៏តម្លៃធូរថ្លៃហើយក៏សុវត្ថិភាពដែរអញ្ចឹងបើចង់បានកុំភ្លេច chat មកហើយ account នេះខ្ញុំទៅ renew អាកន្លែងភ្លើង upgrade ហើយចំពោះ account នេះវាកំភ្លើង M4 អត់មាន upgrade ទេគាត់ថាកំភ្លើងផ្សេងផ្សេងដូចជាមានដូចជា Snob DP ព្រួញអញ្ចឹងទៅ DPS SKL អញ្ចឹងទៅ VS ផ្លិត DP ស្អីនេះអញ្ចឹង account ហ្នឹងគឺតម្លៃ20ដុល្លារទេមក chat មកទិញឲ្យទាន់ទាំងអស់គ្នាណាសម្រាប់កូន account ទូចៗនេះគឺនៅក្នុង stock មានច្រើនតែខ្ញុំមិនដែលបានធ្វើវីដេអូទេតោះតែភ្ញៀវមកសួររកអញ្ចឹងទៅបានខ្ញុំថតឲ្យគាត់មើលតែដោយសារតែខ្ញុំធ្វើជាវីដេអូនេះទុកផុសទៅថ្ងៃក្រោយដើម្បីឲ្យមានអតិថិជនដែលគាត់ចង់បាន account ទូចៗគាត់អស់វីដេអូហ្នឹងគាត់ chat មកអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្ណឹងទេ bye bye.